ជាគ្រូបង្រៀនតែងហាត់កាយាលំបាក់យ៉ាងណាក៏មិនហាស្ដីដូចតែប្រាប់សិនទាំងប្រុងទាំងស្រីព្រួងចិត្តប្រណីសន្តំមេតាស្រឡាញ់ពេញចិត្តក្តីកង្រណាសឹងគ្រប់រូបាមានចន្លោះឡើយទូបីលំបាក់ក៏មិនកាន់តើជួយសឹងដល់ត្រើស្បើយអរាទឹកចិត្តជាគ្រូសែនល្អអស្ចារ្យពេញដោយកង្រណាដល់សង្ឃប្រស្រីថ្វីត្បិតពេលខ្លះគ្រូនិញជ័យស្ដីពាក្យមិនគប្បីសឹងក៏ដោយលោកតែងខិតខំ
bình dân đàl ơi trầm ninh ninh hai đàl sân crop khni tục chia ni vi tuồng chăng cho ri có mình bắt la chồ công kết thôi chiết cru ninh hà nặng ơi trong ninh dường miên ngày ninh có prong tai kru